ដល់មេបាទថ្ងៃហ្នឹងថ្ងៃទី9ខែ3 2025បាទខ្យល់ខ្លាំងណាស់មេអើយឥឡូវយកខ្លាញ់តូចយកមកសាក់បាទឥឡូវវាថាអត់ទុកទេខ្លាចគេផ្ដាច់យកឥឡូវវាមូហើយមូទៅផ្ទះវិញមេនេះខ្យល់ហើយបាទខ្យល់ល្មមលេងហ្មងបាទចង់មកពីជើងលំហាយជើងអែមឡមួយនោះពងមូមួយទៀតក្តៅហ៎មូរាល់ថ្ងៃឥឡូវស្មាត់យើងពងមូរងម៉ែទុកចាខ្លាចអី លួច ខ្លាចគេលួចមែន បាទដាំឈើទូចតែគេលួច ណែមើលខ្យល់ហើយខ្យល់មកខ្លាំងហ្នឹងថ្ងៃហ្នឹងវាថ្ងៃ9ខ្យល់ខ្លាំងហ្នឹងមែនទេអាមានខ្លាមានឯកមានអីអាចចេញលេងបានថ្ងៃហ្នឹងថ្ងៃ9ខ្យល់ហ៎យកទៅយកមកសាក់សិនថ្ងៃហ្នឹងរៀងក្តៅយ៉ាមើលតងាយតិចអាចនឹងយកធំយកមកសាក់លេង នេះបែងទៅប៉ុណ្ណេះ អត់ហ៎มันទុកវាចងវាចោលហ្នឹងហ៎ខ្លាចអី គេលួចខ្មោចអ៊ីងលួច គេថាខ្លាចខ្មោចលួចលើមេមេនេះធ្លាក់មកកតុយវែងមកគេតានេះ ធ្លាក់មកហើយធ្លាក់មកហើយណានោះមួយទៀតអង្គុយវាស្រែក្តៅសាមិនដែរក្តៅឯងមិញវាថាណាគេលួចខ្លែងវាវាយលើបាទឥឡូវវាធ្លាក់ហើយអត់ហ៊ានទុកឯងខ្លាចគេលួចទុកហ្នឹងហ៎រងមានណាគេលួចទេមិនយ៉ាង អត់ទេ អត់ទេ បែង អាយ៉ាធ្លាក់មកហើយធ្លាក់មកហើយសល់ហើយខ្ទង់20ម៉ែត្រទៀតសាមកនេះមើលសាវាខ្សែវែងយ៉ាងហ្នឹងតិចទៀតទេបាទឥឡូវធ្លាក់មកដល់ក្រោមហើយបាទសាមិនអត់ទុកខ្លាញ់នៅហ្នឹងយ៉ា